សំឡងលឺសំឡឹងបងម្លេះអូអូតារឺមិស្គួនចង់តែតងលឺសំឡងលឺសំឡឹងបងម្លេះអូអូតារឺមិស្គួនចង់តែតងបងមិនថាអីទេអីទេសម័យនេះហើយនៅកណ្ដាលណាសម័យ2020មិនចាំបាច់អូក្រឡាសំឡឹងយូម្លេះនេះម្លេះនេះឬមិស្មូនមានបំណងចង់តែតសម័យនេះហើយនៅកណ្ដាលណាសម័យ2020មិនចាំបាច់អូក្រឡាសំឡឹងយូម្លេះនេះម្លេះនេះឬមិស្មូនមានបំណងចង់តែតកំឡោះនៅក្នុងភូមិអ្នកណាក៏ដឹងអ្នកណាក៏ស្គាល់បងជឿបរោះតាមចាំចិត្តស្មោះបងមិនមែនអាប់ក្រេតទេជីវៈសំឡងបងយូម៉ាឡាអ្នកយូម៉ាឡាឬមានស្មួនមានបំណងចង់តែតងចាស់ម៉ាក់កំផ្លែណានុឡងមិនចាំផឹកស៊ីលួចមានស្រីញីទៅលេងលបាយដាចៅអូនបានបោះសំណាក់ហើយនុឡងសំឡងបងយូម៉ាឡាអ្នកយូម៉ាឡាឬមានស្មួនមានបំណងចង់តែតងសំឡឹងបងម្លេះអូអូតារឺមិស្គួនចង់តែតងលឺសំឡឹងលឺសំឡឹងបងម្លេះអូអូតារឺមិស្គួនចង់តែតងបងមិនថាអីទេអីទេសម័យនេះហើយនៅកណ្ដាលណាសម័យ2020មិនចាំបាច់អូក្រឡាសំឡឹងយូម្លេះស្មូនមានបំណងចង់កែតសម័យនេះហើយនៅកណ្ដាលណាសម័យ2020មិនចាំបាច់អូក្រឡាសំឡឹងយូម្លេះនេះម្លេះនេះឬមិស្មូនមានបំណងចង់កែតបងជាកំឡោះនៅក្នុងភូមិអ្នកណាក៏ដឹងអ្នកណាក៏ស្គាល់បងជឿបរោះតាមចាំចិត្តស្មោះបងមិនមែនអាប់ក្រេតទេជីវៈសំឡឹងបងយូម្លេះនេះយូម្លេះឬមិស្មូនមានបំណងចង់តែតចាស់ម៉ាក់កំផ្លែណានុឡងមិនចាំផឹកស៊ីលួចមានស្រីញីទៅលេងលបាយដាចៅអូនបានបោះសំណាក់ហើយនុឡងសំឡឹងបងយូម៉ាឡាអ្នកយូម៉ាឡាឬមិស្មូនមានបំណងចង់តែតងបំណងចង់តែ